Bondang jumtoh reboh adat bokelak berciu asih serai piruk terban telaka kumpul sumrai pak desain nơi thangai pot nih. Hai ban cat tuk sikdei sumrai reboh telaka thnak krom tha ban ka. Keroi pi selan nembong ri thani phnom penh ban sumrai oi seup angket lang vin lơ somnom rương phalat nâng kan kap ruk phiep a ha phieng. Adat bokelak berciu asih serai luk un chen nung luk jieng suthiran hai jieng suci meta. ត្រូវបានសាលាដំបងរាជធានីភ្នំពេញសម្រេចកាលពីថ្ងៃទី 3 ខែតុលាឆ្នាំ 2018 ហើយសាលាកាត្រូវបានលើកពេលមកប្រកាសនៅថ្ងៃពុធនេះ ថ្លែងប្រាប់អ្នកសារព័ត៌មាននៅថ្ងៃពុធនេះក្រោយបញ្ចប់ការប្រកាសសាលាការរបស់តុលាការកំពូលរួញអតីតបុគ្គលិកវិទ្យុអាស៊ីសេរីមួយរូបគឺលោក ប៉ុន្តែជាការធ្វើឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពសារព័ត៌មានព្រមទាំងប៉ះពាល់ដល់ប្រព័ន្ធយុត្តិធម៌នៅកម្ពុជាទៀតផង លោកអ៊ុនឈិនវិញក៏សម្ដែងការសោកស្ដាយចំពោះការសម្រេចនេះដែរដោយថាការបន្តអស់បន្លាយលើសំណុំរឿងរបស់ពលរដ្ឋបន្ថែមទៀតនេះធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តនិងការបំពេញការងាររបស់ពលរដ្ឋ មេធាវីការពារក្តីអតីតបុគ្គលិកវិទ្យុអាស៊ីសេរីទាំងពីររូបគឺលោកសំចម្រើនលើកឡើងថាការសម្រេចរបស់តុលាការកំពូលនេះជាការបន្តធ្វើឲ្យអន្តរាយដល់សិទ្ធិស្របច្បាប់របស់កូនក្តីខ្លួនយ៉ាងធ្ងន់ធ្ងរតាមធម្មតាតាមគោលការណ៍នៃការប្រកាស ព្រឹត្តិភាពគឺតាមផ្លូវច្បាប់អរិយាប័កថាមានទុកឬមិនមានទុកទេឲ្យដោយប្រកាសចាត់របៀបទេបាទអញ្ចឹងហេតុផលហ្នឹងហើយយើង ឲ្យស៊ើបសួរបន្ថែមទៀតរឿងនេះឲ្យឆាប់ចប់ដើម្បីដាក់ឲ្យមានការជំរះលើអង្គសេចក្តីឡើងវិញមន្ត្រីអង្គការជាន់ខ្ពស់សមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកយីសុកសានដែលខ្លាប់មើលការប្រកាសសាលដីកានេះយល់ឃឹញថាអ្វីដែលតុលាការចោទប្រកាន់ទៅលើអតីតបុគ្គលិកវិទ្យុអាស៊ីសេរីទាំងពីររូបគឺមិនមានមូលដ្ឋានដាក់បន្ទុកច្បាស់លាស់ឡើយលោកបន្តថាការបន្តនេះទេវិធីលើសំណុំរឿងនេះដោយមិនព្រមទម្លាក់ចោលការចោទប្រកាន់លើពួកគេ ជាការធ្វើទុកបុកម្នេញដល់ផ្លូវចិត្តរបស់អ្នកទាំងពីររូបនោះតែម្ដងចំណុចនឹងហើយឆ្នើសុំឲ្យរាជរដ្ឋាភិបាលក៏ដូចជាតុលាការកំពូលបេតាបើសិនជាដឹងរឿងនឹងថាវាជារឿងមួយដែលអយុត្តិធម៌គួរតែដោះលែងឲ្យគាត់មានសិទ្ធិសេរីភាពទៅល្អជាងឲ្យគាត់ប្រកបមុខរបរទៅហើយវាទី 1 ទី 2 បើយើងនិយាយទៅវាអាចរួចផុតពីការបន្ទុកនៃការចំណាយអថវិកាច្រើនលើសលុបយកមកចំណាយចោលទៅលើប្រព័ន្ធតុលាការហ្នឹង សម្ព័ន្ធអ្នកសារព័ត៌មានកម្មវិជាហៅកាត់ថាខេមបូជាបានចេញលិខិតមួយនៅថ្ងៃពុធនេះដោយយល់ឃើញថាការសម្រេចឲ្យធ្វើការស៊ើបអង្កេតឡើងវិញលើសំណុំរឿងអាទិត្យអ្នកសារព័ត៌មានវិទ្យុអាស៊ីសេរីគឺជាការបន្តគម្រាមកំហែងនិងធ្វើឲ្យមានការភ័យខ្លាចចំពោះការប្រើប្រាស់សេរីភាពសារព័ត៌មាននិងសេរីភាពបញ្ចេញមតិដែលកំពុងបន្តធ្លាក់ចុះចាប់តាំងពីឆ្នាំ 2018 មក